ឹងអត់កើតទេគុំណាស់ប្រាប់ទៅហើយឥឡូវជលក់ជាមួយអំបិលទេហ្មងហើណា2 3ដាក់មកនេះ1 2ហើយខ្ញុំគ្រឹតណាស់បងប្អូនបងប្អូនបងប្អូនណៃដូចខ្ញុំបងប្អូនដែរចូលទឹកមួយចាស់ពីចក់ដកយំអីដែរលឺអត់ណាបងប្អូនខ្ញុំអត់កុហកអីមែនលឺត្មងណាបងប្អូនមកចូលចិត្តបន្តិចមកជលក់ជាមួយអំបិលទេសុំជលក់ញ៉ាំថ្ងៃហ្នឹងដាក់ហ្មងបងប្អូនជលក់ទីចាក់មួយមើលទេចឹងបងប្អូនហើយនេះដាក់ជលក់ឲ្យជោគជោគចឹងណែដាក់ចឹងមកប៉កែលួចមើលគេមុខទឹកចឹងដាក់ជលក់មួយមើលទេចឹងហ្មងខ្ញុំជលក់ហើយខ្ញុំនៅអសោចនឹកឃើញហីបងប្អូនហើយនេះអានេះអានេះអាចោចិត្តព្រៀនមួយគឺមើលគេមុខទឹកចឹងចាយមើលទេញ៉ាំមកអត់កើតទេអត់ទុកយូរទេណាអត់ទុកយូរបងប្អូនមើលអ្នកមើលរូបវាវាហើយអូយតំណងទៀតហ៎ដាក់ផ្សារទៀតមើលដាក់មួយទៀតដាក់ឯណានៃឲ្យដឹងមែនបងប្អូនឲ្យដឹងប្រឹងដាក់ជាមួយទៀតមកបងប្អូនហើយនេះដាក់អញ្ចឹងហើយលើកពុបមកទីចក់មួយអំបិលទេយើងបងប្អូនឃើញណែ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 នេះអានេះហៅចោលចិត្តព្រៀនបងប្អូនមកគ្នាបកាយលួចមើលស្រីស្រីណាស់បងប្អូនថ្ងៃនេះចាយអំបិលទេសំសងសឹកឲ្យហើយមុនញ៉ាំនិយាយសិនបើខុសឆ្គំត្រង់ណាសូមអភ័យទោសហងបងប្អូនអរគ្នាណាអភ័យទោសចាយអំបិលទេហងធ្វើវីដេអូឡើងដើម្បីបងប្អូនអរគ្នាទស្សនាមើលទេឥឡូវញ៉ាំហើយ